ខ្ញុំចង់អប់រំអប់រំសពផ្សាយទៅដល់ប្រជាជនបាទឲ្យដឹងពីជំងឺលើឈាមហ្នឹងតើមិនបានគេហៅថាលើឈាមហើយជំងឺលើឈាមហ្នឹងមានមូលហេតុអីខ្លះបាទហើយវាមានរោគសញ្ញាអីខ្លះដែលនាំឲ្យលើឈាមបាទហើយយើងលើឈាមនឹងកម្រិតប៉ុន្មានបានគេហៅថាស្រាលប៉ុន្មានហៅថាមធ្យមហើយប្រមាណហៅថាធ្ងន់ធ្ងរហើយផលបាក់នៃជំងឺលើឈាមនឹងឈឺឲ្យឈឺអីខ្លះបាទអញ្ចឹងនៅពេលដែលយើងជួបបញ្ហាលើឈាមនឹងយើងត្រូវធ្វើម៉េចបាទហើយយើងពេលមានបញ្ហាធ្ងន់ធ្ងរតើយើងគួរទៅណាបាទបាទអញ្ចឹងក្នុងវិធានការការពារយើងធ្វើម៉េចណាដើម្បីការពារជំងឺលើឈាមបាទអ្នកចូលមើលហ្នឹងលឺហ៎មូលហេតុនៃលើឈាមនិយាយពីវ័យចាស់កាលណាមនុស្សយើងចាស់គឺប្រឈមមុខលើឈាមហើយដោយសារសរសៃឈាមយើងវាក្រិនវាងាយផុយស្រួយប្រៀបបានដូចទយោទឹកអញ្ចឹងយោទឹកថ្មីកាលណាយើងទិញពីផ្សារមកគឺវាទុនហើយវាប្រហោងមានធំល្អអញ្ចឹងយើងបូមទឹកបង្ហូរទឹកអីទៅទឹករត់ស្រួលហើយកាលណាយើងទុកចោលយូររយៈពេលយូរទៅវាត្រូវថ្ងៃត្រូវភ្លៀងយូរយូរទៅទយោហ្នឹងវាចាប់ដើមរឹងក្រិនហើយដុះស្លែទៀតអញ្ចឹងតសៃឈាមយើងដូចព្រោះបានទយោទឹកអញ្ចឹងហើយយូរយូរកាលណាទយោទឹកយើងកាលណាចាស់យូរទៅជួនកាលឡានម៉ូតូកាន់តែតិចបែកផោះអញ្ចឹងតសៃឈាមរបស់មនុស្សក៏ដូចគ្នាដែរវ័យកាន់តែចាស់តែសៃឈាមនឹងកាន់តែក្រិនកាន់តែមានភាពងាយផុយស្រួយបើចំណុចមួយទៀតមូលហេតុលើឈាមបណ្ដាលមកពីមិនធ្វើលំហាត់ប្រាណបាទដោយសារគាត់រវល់ពេកអញ្ចឹងគាត់គ្មានពេលទៅធ្វើហាត់ប្រាណអញ្ចឹងអាចធ្វើឲ្យគាត់ងាយនឹងលើសសម្ពាធឈាមបាទនេះជាមូលហេតុមួយចំនួនដែលធ្វើឲ្យគាត់លើសសម្ពាធឈាមបាទអញ្ចឹងតើសេរោគសញ្ញាអីខ្លះដែលធ្វើឲ្យគាត់លើសសម្ពាធឈាមបាទមានរោគសញ្ញាមួយចំនួនដែលធ្វើឲ្យយើងសង្ស័យបាទតើរោគសញ្ញាអីដែលយើងសង្ស័យថាខ្លួនឯងលើឈាមទី1គឺយើងឈឺក្បាលបាទសញ្ញាសំខាន់ទី1ឈឺក្បាលតើឈឺនៅពីក្រោយណាឈឺនៅពីក្រោយហ្នឹងទី2រួយកណាឈឺក្បាលរួយកវល់មុខហឹងលឹកត្រចៀកណាហើយមានអ្នកខ្លះទៀតអាចឈាមច្រមុះដែរបើតែខ្ញុំមិនដែរជួបទេអ្នកឈាមច្រមុះដែលជួបលើឈាមហ្នឹងគឺឈឺក្បាលរួយកហឹងលឹកត្រចៀកស្វាងភ្នែកវល់មុខបាទអាហ្នឹងធ្លាប់ជួបហើយណាស៊ីងសសួស្តីលោកគ្រូមានបើមានជំងឺនឹងកើតឡើងតើយើងគួរបាទ៣បាទផលបាក់កើតឡើងដែរទេបាទតិចទៀតខ្ញុំនឹងនិយាយដល់ណាស៊ីងសួរខ្ញុំនឹងនិយាយអំពីផលបាក់នៃជំងឺលើឈាមណាបាទឥឡូវយើងនិយាយដើមសិនណាយើងនិយាយអំពីសញ្ញាគ្លីនិកបីថារោគសញ្ញានៃជំងឺលើឈាមសិនណាហើយចូលដល់តិចទៀតខ្ញុំនឹងបង្ហាញអំពីផលបាក់នៃជំងឺលើឈាមបាទអញ្ចឹងជំងឺលើឈាមរោគសញ្ញាសំខាន់មានតែ4នេះដែលយើងត្រូវចាប់អារម្មណ៍ឈឺក្បាលរួយកវល់មុខហឹងហឹកត្រចៀកណាស្វាងភ្នែកអីចឹងទៅអាហ្នឹងសញ្ញាសំខាន់តើមានអាម៉ានហ្នឹងភ្លាមទៅពេទ្យណាទៅពេទ្យដើម្បីគេវាស់ឈាមមើលគេលោលើឈាមណាហើយសញ្ញានៃជំងឺលើឈាមហ្នឹងគេចែកចេញជំងឺលើសម្ពាធឈាមហ្នឹងមាន3កម្រិតកម្រិតទី1គេហៅថាកម្រិតលើឈាមតែកម្រិតស្រាលអញ្ចឹងកម្រិតស្រាលហ្នឹងបានកម្រិតស្រាលហ្នឹងបានតែគេថាគេពិវាស់សម្ពាធឈាមឃើញ140លើ90មីលីម៉ែត្របារ៉តបាទបើគេថាកាលណាចាប់ពីប៉ុណ្្នឹងទៅគេហៅថាអ្នកជំងឺលើឈាមស្រាលកម្រិតស្រាលហើយចាកម្រិតមធ្យមអាកម្រិតមធ្យមបានគេថាសម្ពាធឈាមលើពី160មីលីម៉ែត្រ160លើ100មីលីម៉ែត្របារ៉តបាទអញ្ចឹងពី190 140លើ90ទៅដល់
Mà rồi học sắp lưu mà rồi. Anh ấy hả sáu. Mà tha pi mà rồi cậu sắp. Mà rồi học sắp lưu mà rồi. Mình mai bà rốt. Từ đó mà rồi bàn sắp lưu mà rồi đọc. Mình mai bà rốt. Anh ấy chốn nè. Chúng ngư lưu chiếm mà chung. Hãy cho nên chúng ngư lưu sử biết chiếm khẳng khá. Bà man. Cả nai nhưng vô sử biết chiếm. Rồi bỏ gót cầm rạch con ngỡ. Cứ sử biết chiếm lưu pi mà rồi bàn sắp. Lưu mà rồi đọc mình là mệt bà rọt. Bởi vì phía dục nè. Phía dục nhưng mà lưu nó cứ phía dục. Hạ cáo không phía bệnh. Chẳng khơi mà rồi bạch sắp. Lưu mùi rồi đọc mình là mệt bà rọt. À mấy cái hai tháo chùm ngữ lưu chiếm một ngộ. Bà ta bất thật chùm ngữ lưu sắp phía chiếm bàn tay. Dường dây chùm tư tớ tháo chùm ngữ lưu chiếm nè. Bà chẳng nẹ đại xuống nhóm thả tá phá lý bạc nè. Phá lý bạc nê chùm ngữ lưu chiếm. Bạn đã nói chữ ấy khắc. Bà chẳng phá lực bạc này chủ ngư lưu chiếm. Tí mỗi phá lực bạc từ lưu chủ ngư. Bà phá lực bạc từ lưu bạc đồn. Bà phá lực bạc từ lưu bạc đồn cứ. Nẹ đầy lưu chiếm chú thưa.